បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រុសស្រីទីគោរពរាប់អានឥឡូវយើងចូលមករៀនពាក្យនៅក្នុងអតីតណាពាក្យយើងប្រើពាក្យភាសាអង់គ្លេសប្រើនៅក្នុងពេលអតីតថាតើវាមានពាក្យអីដែលយើងចាំបាច់ត្រូវប្រើក្នុងពេលអតីតនោះណាOkay, welcome to my Facebook page LEL to learn English in the past, right? The word of English. Okay, ta. Công mai mong ổn. Ý mốiគឺyesterday ហ្នឹងប្រែមកថាម្សិលមិញ yesterday ប្រែមកថាម្សិលមិញ last week សប្តាហ៍មុន last month ខែមុន last month ខែមុនlast year ឆ្នាំមុន a little while ago a little while ago right a little while ago មុននេះបន្តិច a little while ago an hour ago មួយម៉ោងមុន an hour ago មួយម៉ោងមុន in the past ក្នុងពេលអតីតកាលក្នុងអតីតកាល in the past in the past a long time ago right ជាយូរយារណាស់មកហើយ a long time ago ជាយូរយារណាស់មកហើយ the day before yesterday ម្សិលមួយថ្ងៃ the day before yesterday ម្សិលមួយថ្ងៃ recently ថ្មីនេះ recently ថ្មីនេះ in 1989 ក្នុងឆ្នាំ1989 អានឹងក៏ជាអតីតដែរណា in 1989 ឆ្នាំ1989 ក្នុងឆ្នាំ1989 when I was born នៅពេលដែលខ្ញុំកើត when I was born នៅពេលដែលខ្ញុំកើត one week ago មួយសប្តាហ៍មុន one week ago មួយសប្តាហ៍មុន Okay